ប្រធានាធិបតីប៊ុនសែនបានប្រកាសថាប្រទេសជិតខាងដូចជាប្រទេសថៃកូរ៉េនិងប្រទេសចិនកំពុងតែពិភាក្សាជាមួយប្រធានាធិបតីប៊ុនសែនដើម្បីស្វែងរកដំណោះស្រាយរួមគ្នាដើម្បីការពារសិទ្ធិមនុស្សជាពិសេសសិទ្ធិមនុស្សជនជាតិខ្មែរនៅប្រទេសថៃដើម្បីត្រៀមរៀបចំផែនការឆ្លើយតបទៅនឹងជំងឺអេបូឡា កិច្ចប្រជុំបានធ្វើពីថ្ងៃទី14ដល់ថ្ងៃទី15ធ្នូនៅក្នុងទីក្រុងបាងកកដែលប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់នាយករដ្ឋមន្ត្រីនៃប្រទេសថៃគឺឯកឧត្តមប្រយុទ្ធចន្ទរោចាគណៈប្រតិភូពីប្រទេសកម្ពុជាដឹកនាំដោយរដ្ឋមន្ត្រីក្រសួងសុខាភិបាលគឺឯកឧត្តមវិជ្ជបណ្ឌិតមុំបញ្ហេងនិងអមដំណើរដោយលោកវិជ្ជបណ្ឌិតសុងវន្តៈ ឧត្តមមន្ត្រីសុខាភិបាលអាស៊ានសម្រាប់កម្ពុជានិងលោកវិជ្ជបណ្ឌិតលីសូវ៉ាន់ប្រធានអនុយុគដ្ឋានប្រយុទ្ធនិងជំងឺឆ្លងប្រទេសអាស៊ានបូកបីបានលើកពីការព្រួយបារម្ភអំពីការរីករាលដាលយ៉ាងឆាប់រហ័សនៃជំងឺអេបូឡានៅបណ្ដាប្រទេសនៅអាហ្វ្រិកខាងលិចរួមមានប្រទេសហ្គីនីលីបេរីយ៉ានិងប្រទេសសេរ៉ាលីអូនដែលជាការរាតត្បាតដ៏ធំបំផុតនៅសម័យមនុស្សជាតិបច្ចុប្បន្ននេះគោលបំណងនៃកិច្ចប្រជុំពិសេសត្រូវគេនិ
chiết, nâng đầm bón là diện bộ bấy chân cổ rê nâng chập bón, tóp tên nâng chung ngư Ebola nụ. Các vị cách bà chôm bí xa, thân ảo rộp anh trai có sống sắc khá bí bào nè bà tê ở diện bộ bấy, bàn xùm rách nếu chân tiệm rung khní, khăn ca bóng ca, ca triêm, nâng ca chlói tóp tên nâng chung ngư Ebola, nâng chui khní tà vinh tà mộc nâng khăn bàn đà bà tê ở diện bộ bấy, khăn ca chlói tóp chung phua chung ngư Ebola nụ. កិច្ចប្រជុំពិសេសថ្នាក់រដ្ឋមន្ត្រីក្រសួងសុខាភិបាលអាស៊ានបូក3បានសម្រេចបង្កើតក្របខណ្ឌយុទ្ធសាស្ត្រត្រៀមរៀបចំនិងឆ្លើយតបការរីករាលដាលនៃជំងឺអេប៉ូឡាដែលផ្ដោតលើយុទ្ធសាស្ត្ររយៈពេលខ្លីរួមមានទី1ផ្ដល់ការបណ្ដុះបណ្ដាលនិងធ្វើលំហាត់អនុវត្តជាក់ស្ដែងអំពីការវាយតម្លៃហានិភ័យការឃ្លាំមើលការស៊ើបអង្កេតនិងត្រួតពិនិត្យការគ្រប់គ្រងករណីឈឺនិងការត្រួតពិនិត្យការឆ្លងរោគផងដែរ ចំណុចទី2សម្រាប់សម្រួលនិងចូលរួមការស៊ើបអង្កេតរួមគ្នាលើបញ្ហាអេប៊ូឡាចំណុចទី3បង្កើតពង្រឹងនិងអនុវត្តការឆ្លងមើលអ្នកធ្វើដំណើរនៅគ្រប់ច្រកចេញចូលទាំងអស់និងតាមដានជាប្រចាំចំពោះអ្នកធ្វើដំណើរមកពីប្រទេសដែលមានការឆ្លងជំងឺអេប៊ូឡាចំណុចទី4ប្រទេសសមាជិកអាស៊ានបូក3ទាំងអស់គួរតែបង្កើតឃ្លាំងស្តុកនិងអាចប្រើប្រាស់សម្ភារៈការពារខ្លួន ទប់ទល់នឹងការឆ្លងមេរោគអេប៊ូឡានិងចំណុចទី5ចែករំលែកព័ត៌មានអំពីស្ថានភាពនិងការឆ្លើយតបជំងឺឆ្លងពិសេសអេប៊ូឡាតាមរយៈនាយកកម្មសុខភាពអន្តរជាតិយុទ្ធសាស្ត្ររយៈពេលមធ្យមនិងរយៈពេលវែងរួមមានទី1បង្កើតនិងអនុវត្តកម្មវិធីកសាងសមត្ថភាពដើម្បីពង្រឹងនិងធានានិរន្តរភាពការត្រៀមរៀបចំឆ្លើយតបជំងឺឆ្លងពិសេសអេប៊ូឡាចំណុចទី2 បង្កើតនិងធានានិរន្តរភាពការបណ្ដុះបណ្ដាលអំពីអេពីដេមីសាឲ្យមានលក្ខណៈជាប្រព័ន្ធដល់ផ្នែកដល់ពាក់ព័ន្ធសំខាន់ៗចំណុចទី3ប៉ាន់ប្រមាណអំពីតម្រូវការនិងលទ្ធភាពនៃការបំរុងទុកនិងពិចារណាបង្កើតឃ្លាំងបំរុងទុកថ្នាក់តំបន់និងឧបករណ៍ការពារខ្លួន Personal Protective Equipment និងការផ្គត់ផ្គង់សំខាន់ៗផ្សេងទៀត និងចំណុចទី4ពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកបន្ទិពិសោធន៍ការស្នើជ្រាវការបង្កើតវ៉ាក់សាំងនិងថ្នាំព្យាបាលឧបករណ៍ធ្វើរោគវិនិច្ឆ័យសម្រាប់ការពារគ្រប់គ្រងនិងព្យាបាលជំងឺឆ្លងថ្មីពិសេសអេប៊ូឡាកិច្ចប្រជុំនៅបានចេញនៅសេចក្តីថ្លែងការណ៍រួមដែលផ្ដោតទៅលើការបន្តពង្រឹងសមត្ថភាពក្នុងការឆ្លើយតបទៅនឹងជំងឺអេប៊ូឡានិងជំងឺឆ្លងរាតត្បាតដទៃទៀតដែលអាចគម្រាមកំហែងនៅក្នុងតំបន់ ការអនុវត្តឲ្យមានប្រសិទ្ធភាពនៅក្នុងការតាមដានសុខភាពអ្នកដំណើរនៅតាមច្រកព្រំដែនអន្តរជាតិជាពិសេសអ្នកដំណើរដែលមានប្រវត្តិធ្វើដំណើរឬអ្នកដំណើរមកពីប្រទេសកំពុងរាតត្បាតជំងឺអេប៊ូឡាការពង្រឹងសមត្ថភាពអន្តរវិស័យនិងធ្វើលំហាត់សារល្បងដើម្បីឲ្យប្រកាសថាមានការសម្របសម្រួលប្រសិទ្ធភាពនៅក្នុងការឆ្លើយតបទៅនឹងជំងឺអេប៊ូឡា ការផ្សព្វផ្សាយចំណេះដឹងនិងសារអប់រំដល់សាធារណជនទាំងអស់ទាំងក្នុងថ្នាក់ជាតិនិងក្នុងតំបន់ការផ្លាស់ប្តូរព័ត៌មានឲ្យបានឆាប់រហ័សនិងសហការគ្នាឲ្យមានប្រសិទ្ធភាពដោយប្រើយន្តការថ្នាក់រដ្ឋមន្ត្រីឧត្តមមន្ត្រី
nâng chôn bằng cô nên chụp áp sốc cập hiệp ổn ra chiết. Cả giả hạ ca khả nê kiên cô thân thiệt mà nô, xong phải rẽ bà đi khá bét, nâng tháp vì cả, nằm ấy chuối con trò đọc ra tế đã cùng phong rết bàn chủ ngư Ebola nô, áo xùm rách bàn chủ cháy, nâng nông ca chạy lòi tóp tên nâng chủ ngư Ebola ra hốt đọc xôn cả rần này. Tạm rộng bài ca ra bỏ ổng ca sốc phim phục lộ bàn ở đằng thá, miền mà nữ chlóng chung mưu Ebola, cứ miền chiêng mùi mơn phạm phí bọn ca rần này hói, nâng miền nẹ xa lạp chiêng phạm mùi bọn bày rồi nẹ. Đại phía tràn ca miền lãng, nâng nông phá tế Afrik, đôi chân nông phá tế Guinea, Liberia, nâng xa ra lê ôn nụ chả đạo.